បាទក្រោយពីភ្លៀងធ្លាក់មេធំបានន័យថាធម្មជាតិមុខផ្ទះផ្កាថ្នាំតណោចដើមឈើអឺស្លឹកឈើអីចេញពណ៌បៃតងស្រស់បាទតែម្ដងគួរឲ្យគយគន់ណាពេលយំចេះឃើញទេបងប្អូនមើលទៅរុក្ខជាតិពីមុខផ្ទះយើងហាក់ដូចជាស្រស់ស្រាយបន្ទាប់ពីទទួលបានទឹកភ្លៀងមួយមេធំក្រោមលើផ្ទាំងសូឡាបាទភ្លឺហើយនឹងខ្យល់បក់រវិចរវិចធ្វើឲ្យធម្មជាតិអឺខ្យល់ធម្មជាតិស្រស់បំព្រងតែម្ដងបងប្អូនអញ្ចឹងអឺធ្លាក់ភ្លៀងថ្ងៃនេះគឺ2មេបាទដំបូងរៀងតិចឥឡូវបន្ទាប់ទី2គឺច្រើនយ៉ាងបានធ្វើឲ្យធម្មជាតិនៅក្នុងផ្ទះរបស់យើង គឺកាន់តែមានភាពបៃតងហើយត្រជាក់ជាងរាល់តែថ្ងៃមុនណាអញ្ចឹងពេលថ្ងៃគឺក្តៅណាស់បង